តបមកទៀតយើងសូមធ្វើការ customize ព័ត៌មានតែម្ដងហើយ footer 4 footer 4 ឡើងនេះគឺខ្ញុំអត់ចង់បានអាសញ្ញា form ទេខ្ញុំ delete ចោលអូខេនៅឡើងនេះខ្ញុំដាក់ក្នុងជើងនេះខ្ញុំដាក់ថា footer 4តើមកឡើង menu ឡើងនេះទៅឡើងមកជ្រើសរើសយកពាក្យថា footer 4នេះគ្នាអូខេហើយយើងមកកន្លែង front ending មកតើមកយើងធ្វើការ check គ្រប់នាទីមើលអូខេបងប្អូនអរគុណឃើញវាចេញមកបាត់ហ្នឹងបាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Camvito 168បាទនៅថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបដាក់នៅ footer នៅក្នុង WordPress អញ្ចឹងយើងមើល template របស់យើង template ដែលខ្ញុំកំពុងប្រើប្រាស់ឈ្មោះថា Eikra បាទ Eikra យើងអត់តាន់មាននៅmenu ព័ត៌មានផ្សេងៗនៅកន្លែង footer ហ្នឹងទេអញ្ចឹងណាចឹងនៅក្នុង footer section ហ្នឹងយើងមានតំបន់ footer ដែលយើងត្រូវធ្វើការកំណត់វាបាទដូច្នេះខ្ញុំសូមបង្ហាញបងប្អូនអំពីចំណុចដែលយើងនឹងត្រូវដាក់នោះគឺនៅត្រង់នេះអញ្ចឹងណាបាទនេះក៏លេខ area ដែលខ្ញុំ highlight ជូនបងប្អូនណានឹងគឺជា area មួយដែលយើងត្រូវដាក់ព័ត៌មានហើយយើងបែងចែកវាជា column អញ្ចឹងណាបែងចែកជា column ដើម្បីព័ត៌មានវាចេញទៅតាម column ហ្នឹងបាទហើយកន្លែងsub footer នៅត្រង់នេះក៏យើងអាចដាក់ជាទូទៅព័ត៌មានដែលគេដាក់ហ្នឹងគឺតាក់ទងនឹង copyright ឬក៏យើងដាក់ privacy policy ឬក៏ term of use ឬក៏ term of service នៅកន្លែង footer កន្លែង sub footer ទៅហ្នឹងយើងដាក់ដើម្បីឲ្យងាយស្រួលដល់អតិថិជននៅក្នុងការដែលពួកគាត់ត្រូវចង់អានព័ត៌មានអីវាលឿនអញ្ចឹងណានឹងជាទូទៅគេដាក់ហ្នឹងវាអាស្រ័យទៅលើយើងដូចគ្នាពេលខ្លះក៏យើងដាក់នៅកន្លែង footer area ក៏បានដែរនៅខាងលើបាទដូចគ្នាទេអូខេដើម្បីធ្វើការកំណត់ឬក៏ add ព័ត៌មានផ្សេងៗចូលនៅក្នុង footer ជំហានដំបូងយើងត្រូវចូលទៅក្នុង theme option របស់យើងសិនគឺ theme option ដែលខ្ញុំមានត្រង់នេះគឺឈ្មោះថាEikra option តមកយើងចុចពាក្យថា footer នៅត្រង់នេះបាទហើយសម្រាប់បងប្អូនបើបងប្អូនប្រើនៅ template ឬក៏ theme វាផ្សេងៗគ្នាយើងអាចរកមើលមកវាអាចនៅក្នុង appearance ឬក៏វាអាចនៅក្នុង setting ឬក៏វាអាចនៅនេះម្ដុំនេះអញ្ចឹងណាវាអាស្រ័យទៅលើ template នៅ theme ឬក៏ developer ដែលគេអ្នក build មកទេអញ្ចឹងណាវាអាចខុសគ្នាអញ្ចឹងបងប្អូនមើលមកនៅ screen របស់ខ្ញុំគឺខ្ញុំមាននៅគឺខ្ញុំមាននៅ footer គឺខ្ញុំមាននៅ footer ទី1ហើយនិង footer ទី2កន្លែងនេះអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំគិតថាខ្ញុំចង់ប្រើប្រាស់នៅ footer ទី1ពីព្រោះថា footer ទី1នៅក្នុងហ្នឹងគឺខ្ញុំឆ្លាញ់មែនទែនដោយសារវាមានព័ត៌មានទូទៅហើយវាមានព័ត៌មានផ្សេងៗដែលតាក់ទងទៅនឹង website របស់ខ្ញុំដែលអាចធ្វើឲ្យខ្ញុំពេញចិត្តហើយខ្ញុំឆ្លាញ់មែនទែនអញ្ចឹងណា layout នេះក៏ប៉ុន្តែយើងអាច customize យ៉ាងម៉េចក៏បានដែរអាហ្នឹងវាស៊ីសងទៅលើយើងនឹងវាទៅតាមអ្វីដែលយើងចង់បានទេវាមិនប្រកាសថាវាចេញមកឲ្យប៉ុណ្្នឹងទេអញ្ចឹងយើងដឹងថាយើងចង់បានគឺ model បែបហ្នឹងអញ្ចឹងណាហើយយើងអាច customize វាឲ្យផ្សេងពីហ្នឹងក៏បានដែរហើយនៅត្រង់នេះវាមានអីវាមាន social media នៅទៅនេះប៉ុន្តែអា style ទី2នេះវានៅចំកណ្ដាលវិញអញ្ចឹងណាហើយកន្លែងនេះគឺ copyright វានៅខាងឆ្វេងហើយអាទី2 copyright នេះវានៅខាងស្ដាំណាសម្រាប់ខ្ញុំចង់បាន copyright នៅខាងឆ្វេងវិញចឹងហើយបានជាខ្ញុំសុំជ្រើសរើសទី1នេះដើម្បីយកវាមក customize ព័ត៌មានដាក់បញ្ចូលនៅក្នុង website របស់ខ្ញុំអូខេអញ្ចឹងខ្ញុំសុំ select ទី1នេះមកតើមក message ប្រាប់ថាយើងអត់តាន់ save ទេអញ្ចឹងសុំ save មក save changes អូខេបន្ទាប់ពីយើង save changes ហើយបន្ទាប់មកទៀតយើងចូលមកខាងមុខសិនយើងធ្វើការ refresh ថាតើវាមានតែ pro layout នៅក្នុងហ្នឹងអូខេអញ្ចឹងនៅក្នុងនេះបងប្អូនឃើញមិនតាន់ដូចជាមិនតាន់ប្រែ pro layout មែនអត់មូលហេតុអីមិនតាន់ប្រែ pro ដោយសារនេះគឺជា home page នេះគេរើសជាលក្ខណៈ custom footer អញ្ចឹងយើងមិនមានបញ្ហាយើងអាចចូលទៅ edit នៅពេលក្រោយបានអូខេដូច្នេះយើងសូមចូលមកកាន់កន្លែង option វិញពេលដែលខ្ញុំចូលមកកាន់កន្លែង option វិញគេដាក់ថា footer area នេះយើងចង់ឲ្យវាបង្ហាញអត់នៅកន្លែង footer area ហើយយើងមានប្រហែល column អញ្ចឹង column ដែលយើងមានហ្នឹងគឺកន្លែងនេះ
và riêng á cứខ្ញុំចង់ឲ្យវាចេញនៅ column មាន 4 và វាចេញជា column ហ្នឹងវាមាន 4 នៅក្នុងហ្នឹងហើយយើងអាចរើសនៅ color នៅពណ៌ហើយក៏យើងអាចមាននៅ copyright ហើយយើងអាចសរសេរ copyright ដាក់ឲ្យត្រូវ website របស់យើងមកអញ្ចឹង website របស់យើងឈ្មោះថា Camvito Camsonnet ដូច្នេះខ្ញុំដាក់ Camsonnet មកខ្ញុំដាក់ 2022 បាទហើយកន្លែងនេះខ្ញុំគិតថាខ្ញុំអត់ចង់បានទេអញ្ចឹងណាខ្ញុំអត់ចង់បានអញ្ចឹងទេ design develop ទេអញ្ចឹងខ្ញុំអាចកែទៅដាក់ឲ្យផ្សេងក៏បានដែរឬក៏យើង remove វាចេញក៏បានដូចគ្នាដែរអូខេខ្ញុំចាប់បានតែប៉ុណ្ណាតមកខ្ញុំធ្វើការ save changes អូខេបន្ទាប់ពីខ្ញុំ save changes ហើយខ្ញុំចូលមកខាងមុខវិញខ្ញុំ refresh បាទអានេះ layout របស់វានៅដដែលទេចា layout របស់វាអត់បាត់ទេដោយសារគេរើស dedicated នៃ custom footer នៅក្នុង page ហ្នឹងបាទឥឡូវយើងមើលឃើញនេះគឺ copyright វាបានផ្លាស់ប្ដូរហើយខ្ញុំសូមចូលមកនៅកន្លែង dashboard សិនបន្ទាប់មកខ្ញុំចូលទៅមើល page មួយហ្នឹងខ្ញុំចង់ធ្វើការ edit page មួយហ្នឹងសិនអញ្ចឹងណាអញ្ចឹងhome នេះដែលខ្ញុំកំពុងតែប្រើមួយនេះបាទបើបងប្អូនចង់ដឹងថាយើងប្រើប្រាស់នៅ home page មួយណាអញ្ចឹង home page ដោយសារ page មួយណាក៏យើងអាចធ្វើជា home បានដែរអញ្ចឹងយើងអាចចូលមកកន្លែងsettings សូមមើលកន្លែង setting កន្លែងនេះមកអញ្ចឹងហើយតបមកយើងយកពាក្យកន្លែង reading បាទអាចពិនិត្យមើលមកតបមកគេឃើញគេដាក់ home 1អញ្ចឹងhome 1នេះឯងយើងយកមកធ្វើជា home page នេះអញ្ចឹងខ្ញុំអាចដឹងថា home 1គឺជា home page ដូច្នេះខ្ញុំមើលចូលមកនៅក្នុង page មកតមកខ្ញុំ scroll មកខាងក្រោមទៅ page ទី2ត្រូវមើល home 1ខ្ញុំចង់មើលកន្លែងcustom footer គេហ្នឹងគេជ្រើសមួយណាឲ្យខ្ញុំអាចធ្វើការផ្លាស់ប្ដូរនេះគឺពាក្យនេះអូខេបន្ទាប់មកខ្ញុំចុចលើពាក្យថា edit អូខេតើខ្ញុំ edit ហើយដោយសារនេះគឺជា Elementor គេតម្រូវយើង edit នៅខាងមុខណាប៉ុន្តែខ្ញុំអត់ចង់ edit ព័ត៌មានរបស់ page ទេខ្ញុំសូមមើលមកសិននៅកន្លែងនេះវាមាន sidebar មាន menu តើមកមានtop bar មាន header អញ្ចឹង header ដែលគេជ្រើសរើសមកវាទៅតាមអញ្ចឹងខ្ញុំដាក់ឲ្យវា default បាទតើមកទៀតវាមានអីគេនៅក្នុងហ្នឹងវាមាន footer នេះអញ្ចឹង footer ដែលគេជ្រើសរើសនេះគឺគេដាក់ footer គេដាក់ footer ទី2ខ្ញុំដាក់ឲ្យវា default ពីព្រោះខ្ញុំ select យកទី1មកហើយអញ្ចឹងណាអញ្ចឹងខ្ញុំយកឲ្យវា default វិញបន្តមកអូខេខ្ញុំគិតថាអស់ហើយខ្ញុំសូមទៅលើពាក្យថា update អូខេពេល update ហើយខ្ញុំត្រឡប់មកនៅខាងមុខវិញតើមកខ្ញុំធ្វើការ refresh អូខេអញ្ចឹងពេលខ្ញុំ refresh មកបងប្អូននឹងឃើញកន្លែង copyright វានៅខាងឆ្វេងវិញដូចអ្វីដែលខ្ញុំចង់បានហើយនៅកន្លែងនេះគឺជាព័ត៌មានទូទៅអំពីដូចជារូបផ្លាកសញ្ញា payment gateway ដូចជា credit card Visa PayPal ឬក៏អ្វីដែលយើងចង់ឆាតអតិថិជនហ្នឹងអញ្ចឹងវានៅក្នុងនេះទាំងអស់អញ្ចឹងណាបងប្អូនមកគ្នាបាទឥឡូវយើងឃើញថាវាមកដោយសាច់ប្រវត្តិគឺ about company នេះគេមកដោយសាច់ប្រវត្តិហើយនៅក្នុងហ្នឹងអញ្ចឹងខ្ញុំត្រូវការបន្ថែមនៅព័ត៌មានបន្ថែមទៀតនៅក្នុងហ្នឹងអញ្ចឹងដើម្បីយើងធ្វើការបន្ថែមនៅព័ត៌មានឲ្យចេញមកនៅត្រង់នេះបានសូមបងប្អូនមកគ្នាចូលមកកាន់ dashboard វិញបាទចូលមកកាន់ dashboard វិញបន្ទាប់មកចូលទៅរកពាក្យថា appearance ឡើយនេះតើមកយើងយកពាក្យថា widget បាទអូខេតើពេលយើងយកពាក្យថា widget ហើយបន្ទាប់មកបងប្អូននឹងឃើញនៅត្រង់នេះគេដាក់ footer 1កន្លែងហ្នឹងអញ្ចឹង footer 1នេះជាព័ត៌មានទូទៅដែលវានឹងបង្ហាញបើយើងធ្វើការកំណត់អញ្ចឹងយើងចូលមកមើលកន្លែងនេះគឺជាព័ត៌មានទូទៅឥឡូវខ្ញុំសាកដូរកន្លែងហ្នឹងមកខ្ញុំដូរព័ត៌មាននៅកន្លែងនេះព្រោះថាខ្ញុំដូរថា this is a Camsonnet company បាទខ្ញុំដូរខ្លីទៅប៉ុណ្ណឹងចាស់ខ្ញុំចូលមកក្រោមខ្ញុំចុច save អូខេបន្ទាប់មកខ្ញុំមកខាងមុខវិញខ្ញុំធ្វើការ refresh អូខេចាំបងឃើញនៅកន្លែងនេះវាធ្វើការផ្លាស់ប្ដូរព័ត៌មានបាទ
នេះជាអ្វីដែលខ្ញុំបានធ្វើការផ្លាស់ប្ដូរមុននេះយើងចូលមកទៀតមកយើងមើលមក column ទី2 column ទី2របស់យើងឈ្មោះថាអីឈ្មោះថា footer 2យើងចុះមកគឺ footer 2យើងប្លែយើងអត់មានព័ត៌មានអីទេឥឡូវនៅក្នុង footer 2នេះយើងចង់ដាក់អីគេនៅក្នុងហ្នឹងឧទាហរណ៍ថាយើងចង់ដាក់ព័ត៌មានទូទៅឬក៏យើងចង់ដាក់ជា text បងប្អូនអាចយកជា block នេះមក block មួយនេះបាទឬក៏យើងចង់ដាក់មានភាសាក្នុងហ្នឹងវាស៊ីសងអាស្រ័យទៅលើយើងទេតែយើងចង់ដាក់មួយណាអញ្ចឹងយើងចង់ដាក់ជា block ក៏យើងរើសយក block មកហើយបើនៅក្នុងហ្នឹងយើងមានជាលក្ខណៈ HTML យើងត្រូវសេ code HTML យើងចុចមកលើហ្នឹងមកអញ្ចឹងណាហើយបើសិនជាយើងចង់ដាក់information យើងចង់ដាក់ information ក៏យើងរើស information មកតាមដូចគ្នាមកអញ្ចឹងបាទដូចគ្នាអញ្ចឹងសម្រាប់ខ្ញុំនៅទីនេះខ្ញុំចង់ដាក់ពី menu វិញខ្ញុំចង់រៀបជា menu ខ្ញុំបង្កើតជា menu fit footer 1 footer 2 footer 3 footer 4បន្ទាប់មកខ្ញុំយកហ្នឹងយកមកដាក់នៅកន្លែង footer ដើម្បីខ្ញុំរៀបវាទៅតាមលំដាប់លំដោយបាទអញ្ចឹងក៏បានដែរដើម្បីយើងធ្វើការ add នៅ menu នេះបងប្អូនសូមចុចរកមើលពាក្យថា navigation menu តាមមកយើងចុចវាមកហើយយើងចង់ឲ្យវា add ចូលមួយណាអូខេអញ្ចឹងយើងនេះ add នៅកន្លែង footer 1 footer 2 ឬក៏ footer 3ខ្ញុំចង់ដាក់នៅក្នុង footer 2អញ្ចឹងណាអូខេហើយខ្ញុំរើស footer 2មកខ្ញុំចុចលើពាក្យថា add widget អូខេតមក widget វានឹងធ្វើការ add ដោយស្វ័យប្រវត្តិនៅក្នុងនេះហើយកន្លែង title នេះយើងដាក់ក៏បានយើងអាចដាក់ក៏បានដែរឥឡូវយើងរើស menu សិនមកឥឡូវគឺថាខ្ញុំរើសយកពាក្យថា main menu បាទហើយខ្ញុំ save ក៏បានអត់ដាក់ចំណងជើងក៏បានដែរណាឥឡូវខ្ញុំធ្វើការ refresh page មកអូខេចឹងបងប្អូននឹងឃើញនៅកន្លែងនេះវាអត់មានចំណងជើងទេនៅកន្លែងហ្នឹងគឺអត់មានចំណងជើងទេវាដាក់មកមួយជួរហើយចេញមកអញ្ចឹងតែម្ដងអានេះដោយសារអីមូលហេតុនេះបានវាចេញមកបែបហ្នឹងដោយសារយើងបានរើសវាយើងបានរើសនៅpage មួយចំនួនមកធ្វើជាឆាលរបស់អានេះ parent នេះតែយើងបានសិក្សាពីមុនមកណាឥឡូវខ្ញុំចូលទៅក្នុង menu ដើម្បីខ្ញុំធ្វើការបង្កើតនៅ menu សម្រាប់ footer ដោយមកអូខេឥឡូវនេះខ្ញុំសូមចូលមកកាន់ apparent ហើយខ្ញុំចូលមកកាន់ menu ខ្ញុំសូមធ្វើការបង្កើត menu ផ្សេងទៀតmenu ដែលខ្ញុំត្រូវបង្កើតខ្ញុំចុចលើពាក្យថា add a new menu ឬក៏ create a new menu បាទហើយបន្តមកខ្ញុំដាក់នៅត្រង់នេះខ្ញុំដាក់ថា footer 1 footer 1ខ្ញុំចង់បានទេអញ្ចឹងបងប្អូនដាក់មក footer 2តែម្ដងមកអញ្ចឹងកន្លែងនេះមិនបាច់ assign វាទេយើងអាចចុចយកទាំងអស់ក្នុងហ្នឹងបាទហើយបន្តមកយើងធ្វើការយើងចង់ add អីគេអ្វីដែលយើងទៅ add គឺទី1ទី2ទី3ទី4នេះបាទយើងដាក់វាមកយើង add មកទាំង3ទាំង4នឹងមកក្នុងហ្នឹងហ្នឹងហើយដល់មកយើង save មកទៀតខ្ញុំ add ឬខ្ញុំ create menu បន្ថែមទៀតចុចលើពាក្យថា create new menu ខ្ញុំដាក់នៅកន្លែងនេះគឺខ្ញុំដាក់ថា footer 3ឥឡូវដូចគ្នាអត់ចាំបាច់ assign menu location ទេទៅវា blank ចោលមកដល់មកខ្ញុំ add នៅ item បញ្ចូលមកទៀតបាទ item យើងអាចរើសនៅខាងក្រោមក៏បានដែរកន្លែង post ក៏បាន custom link ក៏បានដែរយើងខ្ញុំចុចពាក្យ save menu បាទខ្ញុំចូលទៅមួយទៀត create a new menu តបមកខ្ញុំដាក់នៅត្រង់នេះខ្ញុំដាក់ថា footer 4ហើយខ្ញុំចុចលើពាក្យថា create menu ទេបន្ទាប់មកខ្ញុំ add home page 1 2 3 4នេះចូលតាទៀតអូខេហើយខ្ញុំចុចលើពាក្យថា save menu ទៀតអូខេហើយតបមកខ្ញុំចូលមកកាន់ widget នេះវិញខ្ញុំសូមធ្វើការ refresh មួយមកហើយយើងចូលមកកន្លែងfooter 2ហើយតបមកយើង select យក footer 2មកអញ្ចឹងណាទាំងកន្លែងនេះយើងដាក់ចំណងជើងមកដាក់ footer 2ហើយជាក់ស្ដែងយើងចង់ដាក់អីក៏បានដែរអញ្ចឹងណា
បាទអូខេបានមួយហើយខ្ញុំសូមរមករោពាក្យថា navigation menu ដដែលតមកខ្ញុំយក footer ទី3ខ្ញុំ add widget តមកទៀតយើងសូមមកខាងលើមកខ្ញុំដាក់ចំណងជើងខ្ញុំដាក់ថា footer 3ហើយខ្ញុំសូមរើសអូខេខ្ញុំសូម minimize ទៅវិញតមកខ្ញុំចូលមកនៅត្រង់នេះមួយទៀតគឺខ្ញុំយកនៅ menu ដដែលរកពាក្យថា navigation menu តមកខ្ញុំសូម select យក footer 4អូខេតមកទៀតយើងសូមធ្វើការ customize ព័ត៌មានតែម្ដងហើយ footer 4 កន្លែងនេះគឺខ្ញុំអត់ចង់បាន assign a form ទេខ្ញុំ delete វាចោលអូខេនៅកន្លែងនេះខ្ញុំដាក់ចំណងជើងវិញខ្ញុំដាក់ថា footer 4តមកកន្លែង menu កន្លែងនេះ select មកជ្រើសរើសយកពាក្យថា footer 4នេះគ្នាអូខេហើយយើងមកកន្លែង front end វិញមកតមកយើងធ្វើការ check នឹងគ្រប់គ្នាវាមើលអូខេបងប្អូនអរគ្នានឹងឃើញវាចេញមកបែបហ្នឹងបាទអញ្ចឹងវាចេញមក footer 2 footer 3 footer 4ហើយអានេះវាចេញមកលក្ខណៈបែបនេះដោយសារតែនៅក្នុងpage យើងមួយហ្នឹងវាឈ្មោះវាវែងបាទអញ្ចឹងទៅវាត្រូវកាច់កិនកន់មកជាលក្ខណៈខ្លីៗឲ្យយើងហ្នឹងទៅតាម menu ដែលយើងមានអញ្ចឹងវាអាចចេញមកលក្ខណៈផ្សេងពីគ្នាបាទក៏ថាបានដែរអញ្ចឹងណាគឺវាអាស្រ័យបែបហ្នឹងអូខេអានេះគឺជារបៀបនៃការបន្ថែម menu ឬ add menu បងប្អូនចង់ដាក់ព័ត៌មានអ្វីចូលនៅក្នុង menu ហ្នឹងក៏បានដែរនៅក្នុង WordPress គឺយើងអាចនិយាយបានថាស្ទើរតែគ្មានអ្វីដែលយើងធ្វើមិនបានទេអញ្ចឹងណាអញ្ចឹងយើងអត់ចាំបាច់រៀនកូដអត់ចាំបាច់រៀនសរសេរកូដអត់ចាំបាច់រៀនអីទេហើយយើងអាចធ្វើវាបានដោយងាយស្រួលហើយលឿនមែនទេបាទអូខេអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការទស្សនានិងតាមដានការសិក្សាអំពីការ build WordPress website នៅពេលនេះខ្ញុំសូមបញ្ចប់វីដេអូនេះតែប៉ុណ្ណេះសិនជួបគ្នានៅពេលក្រោយបាយបាយ